នេះយើងកំពុងតែដកខ្ទឹមនេះអេ bro ជីចាក់យន្តហោះមកដកខ្ទឹមអូអេ bro មានអារម្មណ៍ឲ្យដែរជីចាក់យន្តហោះមកដកខ្ទឹម ស្បាយអា អីណាមកទៅជីយន្តហោះទៅមកដកខ្ទឹមនេះខ្ទឹមរបស់គេខ្ពស់ខ្ពស់មែនទែនអានបាទនេះខ្ទឹមអានេះ3ហើយជិតកន្លះម៉ែត្រទេគឺរបស់គេដើមខ្ពស់ខ្ពស់ខ្ពស់ជាងនៅស្រុកខ្មែរដើមវាធំធំមែនទេ មកគុំឆ្លងមកគុំ មកគុំឆ្លងមកភូមិមែនទេអឺនៅនេះគេដាំក្នុងគ្រឿងថាបើសិនជាយើងដាំនៅនេះបើសិនជាមានតម្លៃអីនៅស្រុកខ្មែរយើងគឺអ្នកមានតែម្ដងដីយើងល្អទៀតអានេះភាគច្រើនគេដាំមុននឹងគេដាំគេយកអាចសัตว์យកបណ្ដាក់ហើយអានេះគេប្រើជីអុយរ៉េចំនួនដើម្បីយកស្លឹកអត់អុយរ៉េនេះអាខ្មៅខ្មៅនេះអុយរ៉េមក Hindi may trabaho ni Kuya. ហេ bro. អុយរ៉េ Bro សប្បាយទេ ស្បាយ ជីសាក់យន្តហោះមកដល់មកដល់ខ្ទឹម អង្គុយស្រួលចឹងខាងខ្វល់ទេ បានមួយថ្ងៃ100មួយថ្ងៃ100 អង្គុយរាប់លុយយក ក៏យកយកយក អត់អង្គុយចាក់ មួយម៉ោង10រៀលម៉ោង10រៀល 10ដុល្លារ10ដុល្លារ 10ដុល្លារ10ដុល្លារបើខ្ទឹមលេអើយជីវិតយើង កូនប្រុសត្រូវតាស៊ូ ពេលខ្លះយើងពិបាកទទួលយកដែរហ្នឹងជីចាក់យន្តហោះអីដែរតែអូវ៉ាលីពេលតែយើងប៉ាប់តាបដល់កាត់ស្ពៃដល់ខ្ទឹមកាត់ជីពេលខ្លះវាមិនដូចជាការគិតទេការពិតអូ។